ចាសសួស្តីអ្នកនរគ្នាសូមស្វាគមន៍មកកាន់ឆានែលនាតសៀជាថ្ងៃនេះខ្ញុំមានវីដេអូបង្រៀនមួយដែលជាវីដេអូខ្លីទេសម្រាប់អ្នកដែលចាប់ផ្ដើមដំបូងដែលមានបងប្រុសម្នាក់គាត់បានឆានមកសួរខ្ញុំពីរបៀបនៃការធ្វើ Cinema 4D ជាមួយកាត់ new project ហើយយើងទៅកំណត់ render របស់វា render setting output របស់វា ជាទូទៅគឺខ្ញុំចូលចិត្តប្រើប្រាស់ជាមួយនឹង preset HDTV 1825 ជាមួយនឹង frame rate 25 ហើយយើងត្រូវការ FPS frame rate per second ទៅ 25 ដែរ ចា អូខេ អញ្ចឹងយើងនឹងចាប់ផ្ដើមបង្កើត logo នេះទាំងអស់គ្នា Chà, logo bạp nâng cứ nghe bằng cá tế Nhưng khi mà đang thay quạt khang trông hôn quạt bằng cá tam style bạp nà tế Rồi hai chị quạt ai cũng được nông ấy lạc Còn mình đang vận tay khi bằng cá nâng không cinema Khi mà chấp ram cho mình nâng rectangle Hai trong cái line round đi dừng check tới Ok, dù hàng sắp phụ phần nâng chó Vẫn tốt mà tiếp khi mà chấp ram extrude vía Dường ai, vừa tốt mà dường ai chụy á Hai extrude vía nâng chô tới nông extrude tầm đó Ok hai ខ្ញុំ extrude 20 cm ចឹងចោះហើយយើងចូល cap យើងបើក game វាគឺ fillet cap ចាបន្ទាប់មកទៀតគឺយើងនឹងបង្កើតផ្ទាំងខាងមុខរបស់វានេះ yes សំទោស គឺវាកាត់បដាច់មកចំណិតចឹង យើងអាចបង្ copy rectangle នឹងមកដែរ control ទាញវាចេញមកក្រៅ okay ហើយខ្ញុំនឹង solo វាមើលតែម្នាក់ឯងសិន បន្តមកទៀតគឺយើងចាប់ផ្ដើមជាមួយនឹង part circle ហើយខ្ញុំជួចនៅ tab មួយនេះដើម្បីឲ្យឃើញ 4 view ចាហើយបន្តមកទៀតខ្ញុំទាញ circle រង្វង់នឹងគឺមកខាងពាក់កណ្ដាលបែបនេះ okay ដោតទីតាំងវាចាបន្តមកទៀតខ្ញុំ select ទាំង 2 ហើយខ្ញុំចុច R និងខ្ញុំចូលទៅក្នុង spline មកអូខ្វាយអូខេអញ្ចឹងខ្ញុំចុចយក spline មកសិនហើយខ្ញុំទាញ circle និង rectangle ចូលខ្ញុំបន្តមកទៀតខ្ញុំដាក់ rectangle ពីលើ circle ហើយនៅក្នុង spline មកនេះខ្ញុំបដូរ Union tới A substrate B vì nâng cắt bật bàn chỉ phạt mỗi bài này Chá Hãy xem cho tới lời spline mà khiêm chụy áo nâng extrude Thế hai dương ạch Solo off viewing Chá Bên tôi mà tiết cái dương ạch cho tới lời extrude này ok khiêm anh đã thật phạt phạt mà cho cái គេណែ Tốt mà tiết dương sơ xe chỉ mùi nâng mô thích cả bán rồi có spline thích cả bán Ủa thì hóa chúng mình gạt phạt thích chứ hay chúng mình đã Ủa thì hóa thì quỷ kế Hai thì vì này thì ná thì vì chà hai tin vi mà một hai dương ai đồ phòn tới example chả hai dương extrude vi được kia ok tôi mà tiếp xem copy xem
name វា .tv ហើយ ខ្ញុំ control copy វា មក ហើយ ទាញ វា មក ដាក់ ខាង ក្រោម នេះ ចុច T ដើម្បី ចូល ទៅ ដល់ scale ហើយ scale វា ទូត E មក move to វិញ អូខេ ហើយ ត្រង់ កន្លែង part text នេះ ខ្ញុំ ដាក់ ថា FV โอเคនឹងចុះហើយចំពោះខ្សែខាងខ្សែវាខាងជុំវិញនេះយើងអាចប្រើជាមួយនឹងស្វីបយើងអាចយករេកទាំងគលរបស់យើងហ្នឹងនៅក្នុងមែនស្ទ្រូបខនត្រូលទាញចេញមកហើយយើងចុចអាលនឹងចូលទៅក្នុងស្វីបយើងអាចរកឃើញស្វីបនៅទីនេះអូខេស្វីប นะสตรูปนั้นโอเคต่อมาយើងสวีปเวียជាមួយនឹងเรคทังเกิลដូចគ្នាក៏បានคอนโทรลទាញមកโอเคវានឹងធំពេកយើងสเกลយើងបង្រួមវិចទាំងហាយនេះដាក់ត្រឹមទី2 នេះគ្រាន់តែជា example ទេហើយយើងអាច scale client spline មកនេះ T scale វាទូនតិចបានដែរអូខេទូចល្មមចាហើយ sweep នេះ ចាប៉ុណ្ណឹងចុះឧទាហរណ៍តមកទៀតយើងអាច ដាក់ sweep នេះហើយ asor tv នេះគឺ fb okay. 4 ហ្នឹងចូលទៅក្នុង ចុច r g ដាក់វានៅក្នុង group null តែ 1 okay. ចាបន្ទាប់ពីយើងបានអញ្ចឹងហើយយើងអាច copy null ហ្នឹង control ទាញមក okay. ហើយឈរទៅលើរ៉ូតេតអេហ្នឹងដូរវាទៅ 180 ដឺក្រេ ចា៎ហើយបន្ទាប់មកយើងកែទីតាំងវាទួច ហើយវាទៅនៅក្រោយវិញ អូខេ មើលប្លង់ top ចាឧទាហរណ៍ថាបានប៉ុណ្ណឹងឥឡូវយើងចាប់ផ្ដើមបង្កើត material ចាក់ទៅ add cgx ក៏បានដែរ detail នេះគ្រាន់តែជាឧទាហរណ៍ នៅក្នុងនេះដូចជាពណ៌ក្រហមចាហើយ
Cohom the pin, okay. The lines plan, cohom lie. The Canadian control, the mark. He has saw, good boy saw. Hay ai bằng cách lại ngồi tới chắc là mấy animation tầng on ní nhưng ai tiền object element tầng on cho tới trong là dùng cho tới trong mô graph hay năng fracture hay năng tiền element tầng on cho tới trong fracture ok hai bên toàn mà tiết cứ dùng ai cho tới lực trong fracture cho tới mô graph effector năng dùng para para rotate cho mình mô graph plane dương áp ra và sân chỉ lục này bằng trong ra ra nơi mô graph tế lục này anh keyframe tròn rotate x các bạn đấy chà mơ tới cái này thì áp smart cái này mình đi để xa tới dương bạn tin vì ở chỗ khó cầm ra cầm ra thay ta nằm bầy tùm lúc chết dương cô tại đặt protection take ở phía khi đã đặt protection take cái dương ở rãnh mù bản tế dạy bật cầm ra hơi Ok, bỏ camera vĩnh. Hai thằng ổn này. Nếu bây giờ dùng dùng ai keyframe từ lưu rotation A các bạn đấy. Chà. Tại lợi chúng mình bảo bảo cho mình là mô graph plan. Hai thằng for off dùng do linear. Hãy trong parameter dùng dot take position change hay dùng animator rotation chấm nút 360 okay hay keyframe dùng mà rồi mình phải frame okay dùng trong chấm nút zone hay for off này dùng độ orientation từ bộ page lúc này kênh vì mình rotation ở smart này đây xa tại ở
center របស់ណាលមួយមួយគឺវាខុសគ្នាលោកអ្នកឃើញទេ axis center វាហ្នឹងអញ្ចឹងឥឡូវកុំឲ្យរញ៉េរញ៉ៃច្រើនយើងអាចដាក់វានៅក្នុងក្របតែមួយទៅ select តែ3ហ្នឹងហើយ alt g okayតោះមកទៀតឥឡូវបើយើង rotate គឺវា rotate ស្មើគ្នាហើយ okay ហើយយើងអាច in scale size ផង linear នេះធំតិចទៅ okay អញ្ចឹងវាប៉ះទៅកន្លែងណាវានឹងប៉ះពណ៌ effect rotate កន្លែងហ្នឹងជាងជាងនឹង keyframe ទៅលើ coordinator របស់ plan ម្ដងកន្លែងចំណុចទី0 frame add keyframe 1 okay ម្ដងចំណុចទី125យើងទាញ coordinator វាតាម x okay នេះ axis x ហ្នឹងមកតាមនឹងទៅ okay ហើយ add keyframe មួយទៀតទៅយើងនឹងបានបែបនេះយើងនឹងបាន motion បែបនេះអូខេវាមើលទៅអត់ទាន់ smooth ទេ it's not yet smooth អញ្ចឹងយើងចូលទៅក្នុង mode graph ប្រើប្រាស់ជាមួយ effector delay ត្រង់ effector នេះយក blend នឹងហើយយក 80% ឥឡូវពេលដែលយើងអញ្ចឹងហើយយើងមើលទៅក្នុង fracture យើងគឺមាន effector ចំនួន2 plan និង delay play វាម្ដងទៀតអូខេហើយយើងអាចប្រើប្រាស់ជាមួយនឹង effector delay នឹងមួយទៀតអូខេ delay 1ហើយត្រង់ delay 1នេះយើងបដូរវាទៅ spring តែយកត្រង់ spring គឺរលាស់មកយើងដាក់80វានឹងមាន animation រលាស់បែបនេះនេះលោកអ្នកឃើញនេះគឺរលាស់តែយើងអត់ចាំបានរលាស់យើងទេអញ្ចឹងយើងឲ្យវារលាស់តិចមែនតើយើងយកត្រឹមតែ40បានហើយអញ្ចឹង fracture របស់យើងគឺមាន effector ចំនួន3ហើយឥឡូវចា៎អូខេ good អញ្ចឹងយើងអាច render វាចេញសម្រាប់បងប្អូនមួយចំនួនដែលជា beginner ភាគច្រើនគាត់ render ជា file mp4 ឬក៏ file mov តែសម្រាប់ខ្ញុំសូមឲ្យយោបល់ថាពេលនៅក្នុង 3D សូមកុំ render ជា file video ឲ្យសោះគឺត្រូវ render ជា file រូបភាពអញ្ចឹងភាគច្រើនសម្រាប់ recommend របស់ខ្ញុំប្រើជាមួយនឹង PNGឬក៏ PSD តែភាគច្រើនគេប្រើ PNG អូខេហើយនឹងយើងអាចបើក multipath តាមតាការ reflect របស់យើងហ្នឹងដូចជាមានអីគេ reflection យើងមានគេ reflection យើងមាន shadow specular ហើយ refract យើងយកទេពីព្រោះយើងអត់មាន material ខ្លះទេហើយយើងអាចបើកជាមួយនឹង diffuse ដែលជាសាច់ពណ៌រូបភាពហ្នឹងអូខេហើយនឹងដើម្បីកាត់ផ្ដាច់ background ឲ្យវា alpha យើងត្រូវបើក buffer ឲ្យវាយ៉ាងនេះគឺយើង right click ទៅលើ fracture ហ្នឹងហើយចូលទៅក្នុង compositing cinema 4D tech ហើយ compositing កន្លែង object buffer យើងយកលេខ1ទៅយើងលេខ1ហ្នឹងគឺជា buffer រួមម៉ាស់រួមហើយយើងត្រូវបើក multipath នៅកន្លែងនេះយក object buffer 1ដែរអូខេឥឡូវយើងកុំតន់អា render all frame យើង render current frame ដើម្បីតេសមើលសិនជួយ render line នេះអូខេយើងចូលទៅក្នុង layer នេះនេះអត់បាន save ម្ដងទៀតសំទោសយើងជួយ multipath ផង render ម្ដងទៀតអូខេអញ្ចឹងយើងនឹងបាននេះគឺជា path របស់យើង path reflection shadowspectacular អត់មានទេវាសារតែយើង white spectacular ខ្សោយពេកមើលទៅ diffuse សាច់ពណ៌រូបភាពគេ background នេះគឺជារូបភាពរបស់យើងត្រាយទេហើយនឹងនេះគឺ matte គេដើម្បីកាត់ផ្ដាច់ background នឹង alpha ចា
ចាអរគុណច្រើនសម្រាប់ការទស្សនានៅឆានែលនេះសែសូមជួយ subscribe ក៏ដូចជា share នៅវីដេអូនេះទៅដល់អ្នកដែលបានគាត់មិនទាន់បានដឹងពីឆានែលនេះសែផងហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតដែលយើងនឹងនិយាយពីមេរៀននិងជ្រើសរើសយកមេរៀនដែលល្អៗដែលតាក់ទងនឹងវិស័យ TV industry ផងដែរគឺការផ្សាយនៅលើកញ្ចក់ទូរទស្សន៍ការងារនៅខាងទូរទស្សន៍គេធ្វើអ្វីខ្លះពេលឆាំងខ្ញុំជ្រើសរើសយកមេរៀនទាំងអស់ហ្នឹងយកមកបង្ហាញទៅដល់បងប្អូនចាអរគុណច្រើនជួបគ្នានៅឱកាសក្រោយ